បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទឆានែល server បានបង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដានព័ត៌មានថ្មីមួយទៀតហើយបាទគឺធនាគារកណ្ដាលនៃប្រទេសឡាវបានប្រកាសបិទមិនអោយមានការទិញលក់លុយអេឡិចត្រូនិកដូចជា Bitcoin ឡើយបាទគឺយ៉ាងមិនទៀតហើយជាមួយនឹង Bitcoin ពេលនេះគឺនៅជាមួយនឹងប្រទេសឡាវវិញម្ដងបាទកាលពីពេលថ្មីថ្មីនេះធនាគារកណ្ដាលនៃប្រទេសឡាវគឺបានប្រកាសជាផ្លូវការហាមឃាត់មិនឲ្យមានការជួញដូរទិញលុយអេឡិចត្រូនិកដែលគេហៅថា cryptocurrency ដូចជា Bitcoin, Ethereum ឬក៏ Litecoin ជាដើមការប្រកាសនេះបានធ្វើឡើងក្រោយមានបទពិសោធន៍បោកបញ្ឆោតជាច្រើនករណីទាក់ទងទៅជាមួយនឹងក្រុមហ៊ុនបើកថ្មីមួយចំនួនដែលអះអាងថាខ្លួនមានជំនាញក្នុងការវិនិយោគលុយអេឡិចត្រូនិកនេះនៅក្នុងប្រទេសវៀតណាមដែលបានបោកបន្លំសាធារណជនជាច្រើនលានដុល្លាររួចមកហើយជាមួយនឹងការផ្សព្វផ្សាយទាក់ទងទៅនឹងមនុស្សម្នាក់ឲ្យបោះទុនវិនិយោគទិញលក់ក្នុងលុយអេឡិចត្រូនិកខុសច្បាប់ទាំងនេះគឺនឹងជាប់ទោសថែមទៀតផងបាទនេះគឺជាព័ត៌មានថ្មីមួយទៀតចំពោះអ្នកដែលលេង Bitcoin ក៏ដូចជា cryptocurrency ផ្សេងផ្សេងទន្ទឹមគ្នាឡាវបានប្រកាសដាស់តឿនទៅដល់សាធារណជនឲ្យមានការប្រុងប្រយ័ត្នខ្ពស់ជៀសវាងការចាញ់បោកឬក៏ការខាតបង់នៅទ្រព្យសម្បត្តិផ្ទាល់ខ្លួននៅក្នុងប្រការណាមួយគួរជំរាបតែថាក្នុងរយៈពេលកាលប្រហែលខែចុងក្រោយនេះលុយអេឡិចត្រូនិកក៏ដូចជា Bitcoin, Ethereum និង Coin ផ្សេងផ្សេងទៀតបានធ្លាក់យ៉ាងខ្លាំងពិសេស Bitcoin ដែលមានតម្លៃត្រឹមតែ1ត្រឹម1កន្លែងប្រមាណជាមិនលើសពី7000ដុល្លារសហរដ្ឋអាមេរិកប៉ុណ្ណោះក្នុងមួយ Bitcoin បាទចំពោះព័ត៌មានទី1នេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់ទៅតាមដានព័ត៌មានទី2វិញម្ដងបាទសំពោះព័ត៌មានទី2នេះគឺសកលវិទ្យាល័យថ្មីមួយនៅកម្ពុជាទំនើបអស្ទះបាទគឺប្រកាសទទួលសិស្សចូលរៀនថ្នាក់បរិញ្ញាបត្រនិងថ្នាក់អនុបណ្ឌិតផងដែររាជធានីភ្នំពេញសកលវិទ្យាល័យដ៏ល្បីមួយរបស់សហរដ្ឋអាមេរិកបានបោះជើងឈានចូលក្នុងទឹកដីនៃប្រទេសកម្ពុជាព្រមទាំងប្រកាសនៅពេលថ្មីថ្មីនេះថានិស្សិតខ្មែរអាចចុះឈ្មោះចូលរៀនថ្នាក់បណ្ឌិតនិងថ្នាក់អនុបណ្ឌិតនៅកម្ពុជាបានដោយពុំបាច់ចំណាយថវិកាដ៏សន្ធឹកសន្ធាប់នៅអាមេរិកទៀតឡើយលោកស្រីវ៉ែននាយកការសាលាសាកលវិទ្យាល័យអាស៊ីសូណាប្រចាំតំបន់អាស៊ីអាគ្នេយ៍មានប្រសាសន៍ថាជំនួសឲ្យការត្រូវទៅសិក្សាផ្ទាល់នៅសហរដ្ឋអាមេរិកចាប់ពីពេលនេះតទៅនិស្សិតមកពីគ្រប់ទិសទីអាចចូលរៀននិងទទួលបានសញ្ញាបត្រពីសាកលវិទ្យាល័យអារីសូណាដោយចំណាយថ្លៃសិក្សាតិចជាងការត្រូវទៅសិក្សាផ្ទាល់នៅសហរដ្ឋអាមេរិកផងដែរកម្មវិធីសិក្សាដែលនិស្សិតអាស៊ីជាច្រើនទន្ទឹងរង់ចាំជួមកហើយនោះត្រូវបានបង្កើតឡើងទៅតាមកិច្ចសហការប្រតិបត្តិការនៃការអប់រំរវាងសាកលវិទ្យាល័យអារីសូណាគឺហៅកាត់ថា UA និងសាកលវិទ្យាល័យអាមេរិកកាំងភ្នំពេញគឺ AUPP ផងដែរដើម្បីឲ្យនិស្សិតខ្មែរក៏ដូចជានិស្សិតមកពីប្រទេសផ្សេងទៀតនៅក្នុងតំបន់ឲ្យមកទទួលយកការអប់រំនៅលើកម្មវិធីសិក្សាសញ្ញាបត្រ2គឺ Dual Degrees នៅទីក្រុងភ្នំពេញគឺរបស់ប្រទេសកម្ពុជាយើងតែម្ដងបាទគូបញ្ជាក់ដែរថា AUPP ជាសាកលវិទ្យាល័យទី1នៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលបានសហការជាមួយនឹងសាកលវិទ្យាល័យ Arizona លើកម្មវិធីសញ្ញាបត្រ2ហើយក៏ជាលើកទី1ដែរដែលសាកលវិទ្យាល័យ Arizona បានបង្កើតសាខារបស់ខ្លួននៅអាស៊ីក្នុងសាកលវិទ្យាល័យ AUPP ក្នុងប្រទេសកម្ពុជាផងដែរសម្រាប់ព័ត៌មានលម្អិតសូមតេតងមកកាន់លេខទូរស័ព្ទគឺ023 990
023 និង 012 269 631បាទគឺ email តោះតែម្ដងនោះគឺ ua@arizona.edu បាទចូលទៅកាន់ website នេះទៅឬក៏ចូលទៅកាន់ Facebook ផ្ទាល់របស់សាកលវិទ្យាល័យនេះគឺ UA ភ្នំពេញផងដែរបាទចំពោះព័ត៌មាននេះ Channel 7ក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទចំពោះបងប្អូនដែលចង់ទៅរៀនបញ្ញាបត្រគឺស្តង់ដារអន្តរជាតិដែលសាលានេះគឺមកពីសហរដ្ឋអាមេរិកតតែម្ដងបាទសូមអរគុណសម្រាប់តាមដានព័ត៌មាននេះទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា